អំពីអំបូខ្មែរមូនមុននឹងធ្វើការដកស្រង់នៅអត្ថបទជាបន្តទៀតមកជូនលោកអ្នកបានស្វែងយល់យើងខ្ញុំក៏សូមជម្រាបជូនផងដែរថាអត្ថបទប្រវត្តិសាស្ត្រខ្មែរទាំងនេះគឺដកស្រង់តាមសិលាចារឹកនិងការផ្សាយរបស់មជ្ឈមណ្ឌលវប្បធម៌ខ្មែរនៅស្វីសកាលពីដើមដំបូងអំបូខ្មែរមូននេះគេយល់ថាគ្រាន់តែជាអំបូភាសាមួយប៉ុណ្ណោះយ៉ាងណាមិញភាសាវិទូមួយក្រុមមានជាអាចលោកឈាមអូឡាហ្គែនបានរកឃើញនៅអត្ថភាពនៃអំបូភាសានេះមុនគេនៅឆ្នាំ1856ប៉ុន្តែកាលនោះគេនិយមហៅអំបូនេះថាមូនអាណាមឬមូនខ្មែរស្មើនឹងអាណាមក្រោយទៀតក្រោយការសិក្សាទៅឃើញថាភាសាអាណាមមានលក្ខណៈខុសប្លែកអំពីអំបូភាសាមូនខ្មែរទៅភាសាវិទូខ្លះបានដកភាសានេះចេញហើយយកទៅបញ្ចូលក្នុងក្រុមភាសាថៃវិញនេះជាទស្សនៈរបស់លោក Henry Maspero ដែលលោកបានលាតត្រដាងយ៉ាងច្បាស់លាស់ក្នុងអត្ថបទសិក្សាមួយដែលមានចំណងជើងថា Etudes sur la phonétique historique de la langue aname la zinezel មានន័យថាការសិក្សាអំពីប្រវត្តិនៃសូរស័ព្ទភាសាអាណាមចំពោះភាសាវិទូជាតិអាឡឺម៉ង់ P.W. Smith អំបូមូនខ្មែរមិនគ្រាន់តែជាអំបូភាសាទេតែជាអំបូជាតិសាសផងដែរក្នុងសៀវភៅ Le Peuple មូនខ្មែររបស់ពំផ្សាយនៅឆ្នាំ1908នៅហាណូយលោកបានបង្ហាញនៅលក្ខណៈរូបរាងកាយរបស់ជនជាតិទាំងនោះដែរដែលមានដូចតទៅមានមាឌតូចល្មមអាចឡើងដល់មធ្យមស្បែកសម្បល់សណ្ដែកបាយឬហៅថា fongé ភ្នែកមានសណ្ដានត្រង់ហើយផ្ដេកបើកធំធំច្រមុះទូលាយក្បាលពោយគួរកត់សម្គាល់ថាចំពោះមេតក្ដីលោលាក្បាលក្ដីលោក PW Smith ពុំបានបង្ហាញលេខក្នុងការវាស់វែងឲ្យបានច្បាស់លាស់ទេហើយមានចំណុចខ្លះដូចជាលោលាក្បាលជាដើមលោកបានបង្ហាញលទ្ធផលដែលមានទំនាស់និងលទ្ធផលផ្ដាល់ដោតអ្នកប្រាជ្ញផ្សេងទៀតក្នុងសៀវភៅមានចំណងជើងថា Le Population de Cambodge លោកបណ្ឌិត G. Olivier បានចុះផ្សាយនៅតារាងនៃលទ្ធផលការវាស់វែងរបស់លោកហើយដែលយើងអាចដកស្រង់បានដូចតទៅខ្មែរមានកម្ពស់មធ្យម 1.61 ម៉ែត្រនិងមានសន្ទុះលលាក្បាល 84.5 មូនមានកម្ពស់មធ្យម 1.62 ម៉ែត្រនិងមានសន្ទុះលលាក្បាល 85.6 បើយោងតាមលទ្ធផលខាងលើនេះយើងឃើញថាខ្មែរនិងមូនមានកម្ពស់មធ្យមដូចគ្នាខុសគ្នាតែ 1% ប៉ុណ្ណោះឯក្បាលរៀងមូលដូចគ្នាទៀតខុសគ្នាតែ 1.1 មិនមែនពោយដូចលោក PW Smith យល់នោះទេប៉ុន្តែទោះជាយ៉ាងនេះក៏ដោយក៏យើងអាចយល់ថាត្រង់នឹងគ្រាន់តែជាការភ័ន្តច្រឡំទេព្រោះលោកបានសរសេរសន្និដ្ឋានថាលក្ខណៈទាំងនេះអនុញ្ញាតឲ្យលោកអះអាងថាពួកមនុស្សនោះស្ថិតដាច់ចេញពីអំបូម៉ុងហ្គោលផងនិងអំពីអំបូអារ្យផងលោក Maurice Kleiser អតីតអភិរក្សអង្គរបានសរសេរក្នុងសៀវភៅ Le Monument des Groupes d'Angkor ថា Les Khmer se rattachent en effet tant au point de vue étymologique que linguistique aux populations MO accent circonflexe N de base birmanie ដែលមានន័យថាជនជាតិខ្មែរចាប់ពូជអំបូខាងជាតិសាសន៍និងទាំងខាងភាសាទៅនឹងជនជាតិមូននេះប្រទេសភូមាខាងក្រោម La Zida Zudes ក្បាលទី2ថា Khmer peuple de même souche ethno-linguistique et MO accent circonflexe NS ដែលមានន័យថាខ្មែរជាជនជាតិឫសគល់ខាងជាតិសាសន៍និងភាសាជាមួយនឹងជនជាតិមូនសរុបសេចក្តីមកយើងឃើញថាលទ្ធផលនៃការសិក្សាស្រាវជ្រាវរបស់លោក PW Smith លោក G. Olivier លោក Maurice Kleiser និងលោក Philippe Delevier ដូចជាបានរៀបរាប់រួចមកហើយជាផុសតាំងសម្រាប់បញ្ជាក់និងគ្រប់គ្រងនៅទស្សនៈរបស់លោកអ្នកប្រាជ្ញទាំងឡាយដែលបានចាត់ទុកថាអំបូខ្មែរមូនជាអំបូពិសេសមួយបាទតាមឯកសារថ្មីដែលបោះពុម្ពផ្សាយនៅសហរដ្ឋអាមេរិកនៅឆ្នាំ1964 Ethnic groups of mainland southeast អំបូខ្មែរមូនមានគ្នាទាំងអស់76ក្រុមរស់ចាប់តាំងពីប្រទេសឥណ្ឌាខាងកើតរហូតមកដល់សមុទ្រចិនកាត់តាមប្រទេសភូមាប្រទេសថៃប្រទេសលាវប្រទេសវៀតណាមនិងប្រទេសខ្មែរក្នុងចំណោមជនជាតិខ្មែរមូនទាំងឡាយមានតែខ្មែរនិងមូនទេដែលបានកសាងអរិយធម៌ខ្ពង់ខ្ពស់ជាងគេ
ព្រោះម្យ៉ាងដោយហេតុជនជាតិទាំងនេះបានទៅរស់នៅត្រង់វាលទំនាបនៃទន្លេធំធំដែលដីមានជីវជាតិល្អហើយម្យ៉ាងទៀតដោយមានការប្រស្រ័យតាក់ទងនឹងបរទេសទៀតផងចំណែកឯជនជាតិខ្មែរមូនឯទៀតដែលរស់នៅតាមព្រៃភ្នំស្ទើរតែគ្មានទំនាក់ទំនងជាមួយគ្នាផងនោះក៏ឃើញថាគ្មានការរីកចម្រើនលូតលាស់នៅទុនខ្សោយគ្រប់វិស័យទាំងអស់ដែលហេតុនេះហើយបានជាអ្នកប្រាជ្ញលោកបានយកឈ្មោះពីរនេះគឺមូននិងខ្មែរមកធ្វើជាឈ្មោះសម្រាប់សម្គាល់អំបូរទាំងមូលគឺអំបូរខ្មែរមូនប៉ុន្តែខ្មែរយើងបានផ្លាស់ប្ដូរឈ្មោះនេះពីមូនខ្មែរមកជាខ្មែរមូនវិញព្រោះយើងយល់ឃើញថាខ្មែរជាធាតុសំខាន់ជាងគេព្រោះជាជនជាតិដើមមួយដែលមានគ្នាច្រើនជាងគេដែលមានឋានៈជាម្ចាស់រដ្ឋប្រកបដោយឯករាជ្យនិងអរិយធម៌ខ្ពង់ខ្ពស់ទៀតផងគូបញ្ជាក់ដែរថាការកែប្រែមកហើយនេះបានទទួលការយល់ព្រមពីអង្គការ UNESCO ក្នុងសម័យប្រជុំកាលពីខែតុលាវិច្ឆិកាឆ្នាំ1970ហើយតទៅនេះយើងសូមលើកយកធាតុសំខាន់ជាងគេពីរនៃអំបូរមូនខ្មែរឬក៏ខ្មែរមូនមកសិក្សាដើម្បីឲ្យបានដឹងថាតើខ្មែរនិងមូននេះជាអ្វីក៏ខ្មែរក្នុងការសិក្សាស្រាវជ្រាវពីខ្មែរទោះក្នុងផ្នែកជាតិសាសន៍ក្តីក្នុងផ្នែកប្រវត្តិសាស្ត្រក្តីក្នុងផ្នែកវប្បធម៌អរិយធម៌ក្តីគេតែងឃើញមានបញ្ហាចោទឡើងអំពីពាក្យថាខ្មែរមូនកម្ពុជានេះឯងចំពោះពាក្យទាំង3នេះអ្នកសិក្សាស្រាវជ្រាវបានផ្ដល់យោបល់ច្រើនបែបច្រើនយ៉ាងណាស់រហូតដល់ពេលនេះយើងមិនទាន់ហ៊ានសន្និដ្ឋានថាយោបល់ណាត្រឹមត្រូវជាងយោបល់ណានោះទេដើម្បីជាការត្រិះរិះសម្រាប់អ្នកសិក្សាយើងខ្ញុំសូមលើកយកនូវទស្សនៈទាំងនោះមកលាតត្រដាងម្ដងមួយម្ដងមួយជូនលោកអ្នក1ទស្សនៈលោក Gicodes អ្នកប្រាជ្ញរូបនេះយល់ថាខ្មែរប្រហែលជាកើតមកពីការផ្សំរវាងឈ្មោះកម្ពុនិងមេរ៉ាដោយសំអាងទៅលើរឿងព្រេងក្នុងសិលាចារឹកបក្សីចាំក្រុងសតវត្សទី10ដែលបាននិទានថាស្ដេចខ្មែរយើងមានដើមកំណើតមកពីឥសីកម្ពុស្វាយភូមិនិងនាងទេពអសរមេរ៉ាដែលព្រះឥសូរបានប្រទានឲ្យជាមហេសីទស្សនៈបែបនេះលោក Gicodes បានត្រដាងក្នុងស្នាដៃលោកឈ្មោះថាប្រវត្តិសាស្ត្របុរាណនៃរដ្ឋ Hindu នៅចុងបូព៌ាបោះពុំផ្សាយនៅក្រុង Hanoi កាលពីឆ្នាំ1944ហើយត្រូវបានព្រះភិក្ខុវីរ័យបណ្ឌិតតោប៉ាងខាត់យល់ស្របតាមទាំងស្រុងនៅក្នុងទស្សនវដ្ដីពុទ្ធកសិក្សាឆ្នាំទី1លេខ5ឆ្នាំ1957ព្រះអង្គបានសរសេរជាអត្ថាការសម្ពន្ធវិស័យកម្ពុនិងនាងមេរានេះជាបុព្វហេតុដែលនាំឲ្យកើតជាសូរិយវង្សឬអតិជវង្សឡើងនៅខាងចេឡាបើយើងអានប្រមាលពាក្យកម្ពុមេរានេះបន្តិចម្ដងបន្តិចម្ដងក៏នឹងបានទៅជាពាក្យខ្មែរដូចសព្វថ្ងៃដំណើរនេះមានន័យសំរម្យទំនងបានទៅជាពាក្យថាខ្មែរណាស់អ្នកបាលីបានធ្វើពាក្យថាខ្មែរទៅជាបាលីថាខេមរៈប្រែថាអ្នកមានសេចក្តីក្សេមក្សាន្តពាក្យកម្ពុជាកើតចេញមកពីពាក្យសិរីកម្ពុបូកស្វាយភូមិនេះដែរព្រោះកាលដែលសិរីកម្ពុបាននាងអប្សរាមេរានោះក៏បានកើតជាវងមួយខាងចេនឡាហៅថាសូរិយវងឬអតិជវងគឺវងស្រីកម្ពុតាមប្រវត្តិថាការសម្ពន្ធកម្ពុមេរានេះកើតបានជាបុត្រពីព្រះអង្គហៅថាកម្ពុជាបុត្រកម្ពុគឺស្រវរម័ននិងស្រីវរម័នដោយសោយរាជ្យសន្តិវង្សខាងចេនឡាជាប់រៀងដរាបមកដើមឡើយគេមិនសូវឃើញមានប្រើពាក្យកម្ពុជានេះទេតែកាលព្រះបាទជ័យវរម័នទី2បានសោយរាជ្យមានអំណាចខ្លាំងពូកែបានរួបរួមចេនឡាលើក្រោមឲ្យជាឯកភាពហើយទើបឃើញមានសិលាចារឹកប្រើពាក្យកម្ពុទេឬកម្ពុជទេប្រទេសនៃបុត្រកម្ពុចំពោះយោបល់ដែលពាក្យថាខ្មែរកើតមកពីពាក្យផ្សំកម្ពុនិងមេរ៉ាលោកឆត្រាព្រេមរឌីនិងលោកព្យ៉ាហ្វាប្រីហ្គាសយល់ថាមិនសមហេតុផលនោះទេព្រោះមិនស្របតាមក្បួនច្បាប់និរតវិជ្ជា